ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកញ៉ាំជាមួយនឹងអង្កែបបំពងបាទជាមួយនឹងគ្រឿងបន្លែយើងច្រើនមុខបាតើរសជាតិយ៉ាងណាចាំមើលខ្ញុំសាកមើលណាឥឡូវយើងញ៉ាំទាំងអស់គ្នាបាទអូខេជាមួយនឹងស្ពៃបាទសក់ទំនងមកគេវិញអូអូអាណាក៏ទំនងដូចណាដែរ ngon lắm à. Tiện thế à?
sợi á, mình còn còn dưỡng hành lắm. Dưỡng là dưỡng. Ăn được mà. Chuyện tăng lượng ơi lớn. Mình chơi mà.